ពីការពារប្រជារាស្ត្ររបស់គេកុំឲ្យឆ្លងរោគនិយាយចំព្រោះ
ចំចឹងដូច្នេះសទ្ធិរបស់អ្នកបើកកប៉ាល់ឬបើកនាវាហ្នឹងគឺថាគេអត់មានលោកទេគឺបើគេមកឲ្យចតទៅសទ្ធិរបស់ប្រទេសគេដូច្នេះទៅធ្វើដំណើរទៅវិញអត់មានទុកទេគឺអត់មានលោកសទ្ធិទេអូនឹងដូច្នេះប្រើពាក្យថាកម្ពុជាទៅឲ្យកប៉ាល់ចតថានឹងជាមនុស្សធម៌នឹងការពិសិដ្ឋិនោះអត់ត្រូវទេសរោក៏អត់មានសោះព្រោះគេការពារប្រទេសរៀងៗខ្លួនហើយបិសាខ្វាយតែឲ្យកប៉ាល់ចតនឹងមានន័យថាម៉េចទេមានន័យថាម៉េចមានន័យថាអត់មានគិតពីផលវិបាកក្រក់ដែលកើតមានដល់ប្រជារាស្ត្ររបស់ខ្លួនក្នុងការឆ្លងរោគមានជំងឺរហូតដល់ស្លាប់គឺប្រធានបកប្រជាជនកម្ពុជាអត់គិតពីវាសនាប្រជារាស្ត្ររបស់ខ្លួនទេព្រោះគេមិនអាចដឹងថាកប៉ាល់មានអ្នកទទួលមានរោគវាអត់ទេអត់មានបានប្រទេសគេមិនអោយកប៉ាល់នឹងចតនៅកំពង់ផែរបស់គេឥឡូវផលផោះតាងក៏តាងកប៉ាល់មួយទៀតធំជាងនោះចតនៅប្រទេសជប៉ុនក៏ឆ្លោះទៅឃើញមានការរោគ450អ្នក450អ្នកកប៉ាល់មួយចំណុះធំទៅតាមដូចធំជាងនោះពោះចំណុះមនុស្សជាង3000អ្នកហើយកប៉ាល់ដែលប្រជាជនឲ្យចតនេះចំណុះជាង2000អ្នកពោះ2200អ្នកឥឡូវគេបើនៅជប៉ុនកប៉ាល់មួយចតនៅកំពង់ផែទៅជប៉ុនមានមេរោគឆ្លងដល់មនុស្ស450អ្នកតោះពកប៉ាល់មួយមានហ្នឹងមិនមានប៉ុណ្ណឹងហ្នឹងកប៉ាល់នេះកប៉ាល់នេះខ្មែរឲ្យចតនេះប្រហែលជាមានប៉ុណ្ណឹងប្រមាណ100តោះមានឬធ្វើទៅមើលឃើញប៉ះតាំងក្នុងប្រទេសម៉ាឡេស៊ីមានស្ត្រីម្នាក់បានឆ្លងរោគហ្នឹងតោះនឹងឃើញក្នុងគាត់បញ្ជាក់ខ្លីៗប៉ុណ្ណឹងប្រើពាក្យនោះស្ទើរអត់ត្រូវទេហើយសទ្ធិនោះក៏ត្រូវដែរព្រោះអត់មានណានរោគសទ្ធិកប៉ាល់ហ្នឹងទេអត់ទេព្រោះឯងកប៉ាល់គេមកឲ្យចតវិញទៅវិញទៅទៅសុខទៅកន្លែងដែលបើផ្ដើមចេញមកនៅនឹងមិនអត់មានណាខុសអត់ត្រូវទេហើយគេកាពីប្រទេសបោះគេទៅមកឲ្យចតនឹងសទ្ធិបោះប្រទេសមួយមួយអត់មានរោគសទ្ធិលើកប៉ាល់ហ្នឹងទេហើយកប៉ាល់នឹងអាចទាមទារទៅឲ្យប្រទេសទៅទៅឲ្យចតទៅគ្រប់សទ្ធិខ្ញុំវាទាំងអត់មានទេក៏ក៏ទៅទីនឹងមួយឥឡូវរឿងមួយទៀតរឿងមួយទៀតដែលគណៈបព្វជិជនកម្ពុជាហាដូចជាតបិតបៀតការផ្សាយរឿងមេរោគនឹងគឺថាពំមានដល់ពួកកសែតដល់អ្នកលេង Facebook កុំឲ្យផ្សាយផ្សាយត្រូវដែលមិនត្រូវក៏ដែរដូចជាមានការខកខានបិទសិទ្ធិពោះមិនឲ្យផ្សាយការកត់រោគនឹងពោះផលប្រយោជន៍នៃព័ត៌មានពិតគឺបើផ្សាយប្រជារាស្ត្រដឹងថារោគឆ្លងដល់កម្ពុជាហើយមានផលប្រយោជន៍បែបម៉េចមានផលប្រយោជន៍ឲ្យប្រជារាស្ត្រការពារខ្លួនបើទីរោគទៅសត្រូវចូលមកដល់ក្នុងប្រទេសខ្លួនហើយទៅការពារបើថាអត់ដឹងធ្វើប្រហែលបើធ្វើថាទៅអត់មានរោគឆ្លងផងអត់មានខ្វះសត្រូវណាចូលដល់ឲ្យធ្វើប្រហែលហើយបើផ្សាយដឹងទៅគឺប្រជារាស្ត្ររបស់ខ្លួនហ្នឹងការពារមិនត្រឹមតែមិនចាំតែមិនឲ្យផ្សាយទេថែមទៅនៅទទួលខុសត្រូវដូចវិជារាស្ត្រខ្មែរទៅផ្សាយឲ្យដឹងថាប្រកបចូលទៅការពាររបៀបម៉េចទៅផ្សាយដូចទៀតទីហ្នឹងចំណេញការគេនិយាយច្បាស់នៅខ្លះបានស្លាប់តែនិយាយគឺឆ្លងតាមកំហាគឺការថតដង្ហើមហើយរោគហ្នឹងវាហើរតាមខ្យល់ទៀតហ្នឹងធ្ងន់ជាងរោគដទៃទៀតហើរតាមខ្យល់ហើយដកដង្ហើមចូលហ
ហើយតាមខ្យល់ទៅទី1ទី2ថាបើដាក់ជំងឺនឹងអ្នកក៏ឆ្លងរោគនឹងទៅប៉ះពាល់ស្អីមួយទុយបើកទ្វារប៉ះទ្វារហ្នឹងហើយអ្នកដល់អត់កើតអត់ទាន់ឆ្លងប៉ះប៉ះទ្វារហ្នឹងឆ្លងដែរព្រោះអឺធួរណារោគហ្នឹងព្រោះសាវណាហើយទៅទៅណាស់ពីតែទឹមតដឹងថារោគបី២ទឹកបាទរោគនឹងចេញច្បាស់មក អណ្ដងគេជួយយើងទៀតសហហ្នឹងពូអឺដូចជាបច្ចៈក្នុងនៃបតនោះយើងថាបោះផ្សាយឲ្យវិជារិះដឹងនិងវិជារិះការពារខ្លួនមានធ្វើឲ្យរឹងមាំទេរឹងមាំអីគឺថាការពារខ្លួនបើរោគមានមកហើយហើយអ្នកទទួលខុសត្រូវទៅផ្សាយជាពិសេសក្នុងសុខាភិបាលទៅផ្សាយថា ទៅការពារវាមិនទៅពន្យល់ពជារះពូមិនចឹងឆ្លងរាប់លានណាស់ស្លាប់រាប់លានណាស់ពូមានមានសួរឬរោគអត់មានបណ្ដៃពីណាទេអត់ស្គងទៅស្គងដល់យើងអ្នកការពារការពារខ្លួនឯងហើយអ្នកទូខុសត្រូវទៅប្រាប់ពូចិនមិនបងលាក់ដែរពូទៅដល់ខ្លាំងទៅទៅលាក់ដែរចិត្តទៅទៅផ្សាយឲ្យសហគមន៍អន្តរជាតិ ជាពិសេសសូមសុខការពិបាលអន្តរជាតិជួយជួយដោះស្រាយឥឡូវអលៈអស់ហើយទៅបីផ្សាយថាស្លងរូបនេះស្លាប់នេះក៏អត់ទាន់ថាពិតទេបច្ចុប្បន្នខ្លះទៀតក៏នឹងមួយអឺមួយទៀតអីអឺរឿងដែរ ញ្ញាធัวខ្មែរដែលទៅស្វាគមន៍អ្នកជិះនីវេនោះអាចឆ្លងវិរោគនឹងបើបើយល់ទៅតាមប្រទេសម៉ាឡេស៊ីដែលស្រាវជ្រាវទៅរកឃើញថាស្ត្រីម្នាក់ដែលជិះនៅនីវេនោះឆ្លងរោគហើយសូមសុខភាពបានដល់សង្គមវិទ្យា19ពុះនៅ លោកថាវាទៅស្វាគមន៍នោះអាចឆ្លងពូទៅសិនដល់ក្នុងកប៉ាល់នឹងមានឆ្លងរោគនៅរួចហើយហើយទៅយល់ទៅតាមប្រទេសម៉ាឡេស៊ីដែលថាមានឆ្លងរោគបានខូចស្រីម្នាក់ចេញពីនេវៀនឹងជិះកប៉ាល់ហោះទៅដល់ប្រទេសម៉ាឡេស៊ីនឹងរដ្ឋាភិបាលអ្នកទៅទទួលស្វាគមន៍នឹងពូ អាចឆ្លងរោគនឹងហើយមួយទៀតរឿងខ្មែរខ្មែរហើយដូចប្រទេសដែលគេគេការពារគឺការពារអារោគនឹងឆ្លងតាមរយៈអីដល់គេការពារគ្រប់បែបយ៉ាងអស់ដូចជាយន់ហោះហោះពីចិនគេពីចិនហ្នឹងហោះហោះគេបិទព្រំប្រទល់ដើមក៏គេបិទដល់ហើយបើខ្មែរឲ្យយន់ហោះពីចិនមកខ្មែរមកចិន ឆ្លងដោយសេរីហោះហើរដោយសេរីដល់អត់មានទុកស្កាត់សោះនឹងគ្រោះថ្នាក់រោគអាចមកហើយគាត់ហើយជាពិសេសឲ្យនាវាមកចុះចតនឹងពោះឥឡូវឃើញទៅទីជប៉ុននាវាមួយធំយ៉ាងហ្នឹងគេទៅតេសទៅឃើញកើតរោគ កូវីដ-19ហ្នឹង459ហើយបងអឺអានឹងជារឿងមួយអឺប្រើស្អីទៀតអឺឥឡូវយើងក្រៅពីអឺរោគឆ្លងហ្នឹងឥឡូវ និយាយពីរឿងទូចតាទេពុនគួនជាមានក្រុមហ៊ុនមួយក្រុមហ៊ុនឈ្មោះអានកូរបស់អុកញ៉ាកុកអាននៅខេត្តព្រះសីហនុបានបង្ហូរទឹកស្អុយប៉ះលើផ្ទះជីវរដ្ឋ40គ្រួសារ
3 ឆ្នាំហើយអត់បានដោះស្រាយឲ្យរួចទេក៏ដឹងថាមានក្រុមហ៊ុនកកអានក្រុមហ៊ុនកកោរបស់កកអានរោងចក្រមួយកំហុសទឹកប៉ះលើផ្ទះជារដ្ឋបី3ឆ្នាំហើយទឹកស្អុយបងដោះស្រាយអត់បានទេចិត្តទុកដាក់រហូតដល់ទឹកពីយកពីរដ្ឋបី3ឆ្នាំ ອັນນັ້ນກໍຖະນະທໍາມາບໍ່ຕົກໃສດອດຫາຍຜູ້ຕໍ່ຕຶ້ນຕຶ້ກອີ່ກໍຖະນະອັດປົມດອດສາຍແລະຕົວຄົນເຕົາໂຕປະຊາກໍອ້ອຍຕໍາດັງຕາກໍອັດປົມລະຕຶ້ນດຶກຄືນຄົນດຶກຄືນອັນນັ້ນແລະຕົວຄົນເຕົາໂຕຕົວຄົນເຕົາດຶກນັ້ນຜູ້ອ້ອຍບໍ່ຮອດກາດຮົກອັນນັ້ນມວຍ ហើយមួយទៀតមានទេយិកាម្នាក់អាយុ 5 ខែទៅរស់នៅជាមួយម្ដាយជាប់ឃុំនៅព្រៃសរបានត្រសាប់បានត្រសាប់នៅប្រទេសអឺរ៉ុបគេពិចារណាក្មេងតូចតូចហើយម្ដាយជាប់ឃុំមានបាយទឹកណា ចំណីអាហារនៅក្នុងបំចំក្មេងហើយមានទឹកដោះអីពូបាយគុកមានបាយគុកគ្រាន់ណាស់បាទអាហារគុកគ្រាន់អីហើយបើនៅបរទេសនេះពូម៉ែម្ដាយមានទុកពីយកកូនទៅចិញ្ចឹមបាទរត់យកកូនទៅថែទាំហើយកាតារីកាតារីថែទាំក្មេងបាទគឺថាបើម្ដាយគ្មានពេលឬខ្វះអាហារគេយកក្មេងចិញ្ចឹមពូ ប៉ុន្តែនៅមានផ្ដោតលុយឲ្យកាតារីខ្លះប៉ុន្តែអ្នកក្រវិញរត់ចិញ្ចឹមមកជួយក្មេងបាត់ចិញ្ចឹមតាយពុំខ្ញុំខូចខូចសុខរបស់ក្មេងហើយយកប្រមាណនៅក្មេងទៅក្មេងកំពុងរៀនឯក្មេងទៅតូចពើនឹងកាតារីគេយកទៅចិញ្ចឹមពើគេយកទៅថែទាំម្ដាយជាប់ធ្វើការឥឡូវម្ដាយជាប់គុកមិនទៅណាថែទាំមានលុយកាយណាហើយបាយគុក ហូមហាយគុកមិនត្រឹមត្រូវម្ដាយក៏គ្មានទឹកដោះចាំកូននេះដូចគឺគាត់ទៅទីជប់ដាច់ពីម្ដាយយកទៅចាំថែទាំអានេះគឺត្រូវចឹងណាពូហើយគួរបើតាគុកម្ដាយទៅដាក់ទុកគុកកូនទៀតណាគ្នាអន្តរ័យផងមិនណាបីឆ្នាំពីរឆ្នាំជួនកាលអត់បានរៀនសូត្រទៀតឥឡូវដាក់អញ្ញាធម៌ខ្មែរទៅទឹកគុកនោះទៅហើយមិនទាន់ធ្វើសាវនាការទេគាត់ចូលឃុំមក เอาวางใครมันฉลามตัวเดียวตัวนั้นก็สนาบกรุณาเขมรตัวอัตตันได้ไปเดียวรถสติโกมาสติโกมารถองค์การสามชีวิตบ้านปากกาดูใช้ถ้าเติร์ดแทนสักเมย์อัดปักปอลเอ่อเจียมเขมรแทนตบสกปรกเมย์เอาเขมรยินโซนเจียงปวงให้ตัวเป็นดังจบกุมบนมาได้ก็เป็น ลายเป็นนาไทยตองโกนสมัยหาอดกบวนไอ้บกเวนทมหลังในกบมวยมาได้นะบนปานชนะแม่นั้นก็โกรธนะรถเติมเทียนจำขมิ้นนั้นพอไอ้บุญโชคกบจนนักกีตราเป็นได้บางท่านพอจบกบมาได้ขึ้นมาไทยตองขมิ้นนี้เติมดอกเลยมาได้เจ็บพิกกุนั้นตบสาสาสอ ដាក់គុកគាត់ចិត្តដាក់គុកឲ្យពួកតុលាការនោះគឺនឹងខ្យល់ទេជួនកាលជាការទោសហើយជួនកាលអត់ធ្វើសាវនាការកាសក្តីទៅកន្លែងខ្លះប្រើមនុស្សធម៌ខ្លះគឺខ្លះច្បាប់ខ្លះមនុស្សធម៌ខ្លះដើម្បីកុំឲ្យអ្នកគូនក្មេងនឹងរងគ្រោះទៅសាមដាយចូលគុកទៅសាមដាយមានទោសអីមួយចឹងអញ្ចឹងទៅគិតទីកន្លែងចង្អៀតទីទៀតគឺគិតឲ្យក្មេងតូចនឹង ก็ต้องถ่ายต่อสมบูรณ์รอดเติมเมื่อเกิดกิจปิจารณาถ่ายสาคมาปุ๊บเด็กมาอันเป็นตัวไอ้ซอกแล้วสลับเลยได้ต่อตัวเราสลับปุ๊บรอดไปตัวคนตายเลยสลับเลยไอ้หนึ่งมวยไอ้มวยเตี้ยหนึ่งโซ่จะจับจับสกรรมจนปะไปช่างขมิ้นหายพอเลยเตี้ยจะจับปุ๊บ รวมโลกสถิติปรอดไอ้เรื่องมวยท่า
ចាប់ដោយសារបពិឆាំងនេះទៅថាបពិឆាំងគេអោយទោសហើយខ្លួនរំលែងគេនោះក៏តឡាការអត់ការទោសតឡាការអត់ការទោសនៃបពិជិជនរំលែងក្រុមប្រឹក្សាឃុំសង្កាត់នោះហើយចាប់ចាប់ទៅលើមេឃុំចៅសង្កាត់របស់បពិជិជនទៅទៀតព្រោះហើយតាមពិតអឺអ្នកដែលរំលែងគេនោះគឺត្រូវមានទោសលោកដល់អន្តរជាតិក្នុងដាក់ទណ្ឌកម្ម ដោយEBA ជាដើមថាឲ្យត្រឡប់មកវិញឲ្យគ្រប់សិទ្ធិមនុស្សគ្រប់សិទ្ធិបុរដ្ឋគ្រប់សិទ្ធិបញ្ញោបាយពួកខ្លួនរំលែងគេជាពិសេសបពិឆັງគឺគណៈផសសង្គ្រោះជាតិនឹងស្ជាប់ឬសុចាប់ថាតឡាការគឺនឹងធ្វើទៅតាមសារលើបញ្ជាពួកអត់គិតគូរពិចារណាផ្លូវច្បាប់ច្បាស់លាស់ព្រោះតាមពិតទៅកាត់ទោសបពិជនវិញទេតែរំលែងគេ ហើយទីកន្លែងការពារខ្លួនសិទ្ធិស្របច្បាប់ប្រចាំការកាត់ទោសរំលែកប្រាក់គេធ្វើការគ្រប់គ្រងសង្គមស្កាត់ធ្វើបានបានខែរំលែកគេចោលអានោះទៅកាត់ទោសបាត់ជីវិតបានត្រូវពួកនឹងពេលដល់ចាប់គេទៅឡាការនោះក៏អត់យុទ្ធធម៌ទៅទៀតហើយធ្វើមកឡើងអានឹងរឿងមួយរឿងស្អីទៀត រឿងដីសម្បទានឬសូរ្យផ្សាយរឿងនេះដោះស្រាយបានទៅគាត់ដោះស្រាយខុសទៀតដីសម្បទានទៅលើក្រុមហ៊ុនណាមួយក៏ដោយរដ្ឋម្ដងថាដីរបស់រដ្ឋអាចទៅសម្បទានបានដីនេះរបស់ប្រជាជនកុំឲ្យប៉ះទៅដីប្រជាជនហើយទៅយូរទៅមានដីសម្បទានប៉ះទៅដីប្រជាជន ហើយក្រុមហ៊ុននឹងខុសធ្វើលើប៉ះលុយដីប្រជាជនបានតែរត់អសមត្ថភាពឬក៏ស៊ីលុយគេអត់គិតនឹងប៉ះដីប្រជាជនប្រជាជនប្រឆាំងតទល់ទៅចាប់ប្រជាជនទៀតព្រោះត្រូវមើលក្រុមហ៊ុនចាប់ប្រជាជនដាក់គុកទៀតអានឹងរដ្ឋាភិបាលអ្នកដែលគ្រប់គ្រងនឹងគឺអត់សមត្ថភាពឬប្រកបដោយចេតនា ស៊ីលុយគេទៅធ្វើបាបជាបរិបទរបស់ខ្លួនហើយយើងដីសម្បទានទៅម៉ានគាត់ថៃផែនទីគេវាស់ច្បាស់ណាស់តែអាចសម្បទានដីសម្បទានបានហេតុដីនេះដីបងជារះក៏មកប៉ះពាល់មិនក៏ធ្វើម៉ានពេលក៏អាចទៅប៉ះដីវិជនស្រីតវ៉ារលពេលក៏មានចេតនាចង់ប៉ះដីវិជនអានឹងមួយទៀត ថ្ងៃណាឡើងថ្លៃដីថាដីត្រូវបានព្រោះដីទុនឲ្យថ្លៃចោលនោះដីបោះប្រជាជនធ្វើគេគឺធ្វើច្បាប់ឲ្យទៅប្លង់រឹងប្លង់រឹងបោះប្លង់តន់ប្លង់រះទៅធ្វើឲ្យបានធ្វើប្លង់ទៅតុលាការក៏ឲ្យពួកខលខូចនឹងឈ្នះយកដីប្រជាជនទៅគាត់នឹង មុននឹងកាត់ក្តីពិចារណាសិនព្រោះប្លង់រឹងធ្វើពេលណាក៏បានដែរព្រោះដាក់ថាថ្ងៃនេះថ្ងៃនោះទៅគាត់ទុំធ្វើក៏ឲ្យទេព្រោះឲ្យលុយអាស៊ីសណូកធ្វើបានឲ្យនោះអាប្លង់រឹងហ្នឹងព្រោះឲ្យប្រជាជនគ្នាគិតថាអត់គិតថាច្បាស់ខ្លះអត់ច្បាស់ផងតែគ្នាបោះគ្នាយូរនៅយូរហើយតើប្លង់យូរក៏ឲ្យព្រោះឲ្យដីទៅបានក៏ឲ្យថ្លៃច្រើន មួយជាដប់ហ្នឹងមួយហ្នឹងបានជារមេរឿងដីធ្លីនឹងរឿងហ្នឹងព្រោះអត់ព័មមិនមើលសិនទេឥឡូវសរុបសេចក្តីមកវិញក៏និយាយឈាមស្រៃសបាយហើយកម្មបដិសរណា និយាយច្បាប់ផ្លូវធម៌ទេគាត់អំពើអាក្រក់នឹងហុចផលឲ្យអ្នកសារក្រក់ព្រះរាជធម្មតាក្តីគឺអ្នកកាន់អំណាចក្តីតែប្រព្រឹត្តខុសតាមច្បាប់ធម្មជាតិដែលពុទ្ធបានសម្ដែងថាអត់ជាផុតពីកម្មពីដែលខ្លួនបានសាងទេគាត់ដូចជាមានកម្មមួយក៏ធ្លាប់និយាយ កម្មបដិសារណាសត្វទាំងឡាយមានកម្មជាទីនឹករលឹកឃើញ
ແລະຈັກລະດັດເປັນກຳແຕ່ມັນດອນກຳກໍໄວປົ້ມບັນດາລະກິດຄໍຕົວກະໄລກົດຖະປ້ອຍໃຫ້ບໍ່ກຳລະອໍບໍ່ບັນດາຈິດເນາະກິດຖືຈິດໄວກະໄລກົດຖະນັ້ນຕິຫໍມັນນັ້ນບໍ່ໃຫ້ມັນຈອດຖ້າກະລະນານີ້ເມດຕົກໄວໄມ້ໄດ້ປົ້ນກຳນັ້ນບໍ່ບັນດາລឲ្យຈິດມັນກິດຄໍບໍ່ກະບໍ່ໃນນັ້ນສາຄໍ ទៅកន្លែងគាត់ថាទៅហើយបើថាកម្មល្អគឺបណ្ដាលឲ្យចិត្តនឹងគិតត្រូវទៅកន្លែងជីវិតគាត់ណាស់ហើយដូចជាបាបទីជនទៅធ្វើស្វាក់ទៅស្វាគមន៍ចំពោះកប៉ាល់ដាក់នៅជីកប៉ាល់បើដាក់កប៉ាល់មានរោគក្នុងខ្លួនហើយឆ្លងរោគហ្នឹងឆ្លងរោគថាកម្មអាក្រក់ហ្នឹងវាបណ្ដាលឲ្យ ទេមន្ត្រីគណៈបកប្រជាជនគិតខុសថាដូចមិនអីទេទៅកន្លែងកោះតាមបណ្ដោយបើសិនតាកម្មពីមិនទាន់ដល់អាចជិះវិញកោះតាបានតើអត់មានអ្នកស្រងរងទេព្រោះនឹងទីហោណាពុកនឹងអ្នកទៅនឹងអត់ដឹងថានឹងកោះថាទេប៉ុន្តែកម្មវាដល់ទៅទេគិតខុសពុកទេគិតខុស ហើយបើថាកម្មល្អក៏គិតត្រូវទៅកន្លែងផុតកោះណាអានឹងគាត់និយាយប៉ុណ្ណឹងគេគិតថាឯងថាបើបាក់បើមិនត្រូវបាក់វិជ្ជាជនដល់ពេលកោះណាហើយទៅឯងគិតខុសថាអត់អីទេប៉ុន្តែអីបណ្ដោយអានោះទីហោប៉ុណ្ណឹងបើថាបើមិនទាន់ដល់កម្មផលឲ្យផលកម្មអាក្រក់ឲ្យផលទេវាអាចជាផលជាវាងរួចនឹងទីហោថា កម្មមួយពុទ្ធសម្ដែងកម្មមកទេសារណាសត្វទាំងឡាយមានកម្មជាទីនឹករលឹកឃើញកម្មជាទីនឹករលឹកឃើញបានន័យថាអំពើអខ្លះអក្រក់ដីនោះមិននឹកឃើញមិនខ្លួនឯងអត់ដឹងថាកន្លែងហ្នឹងកោះណាទៅឃើញទៅកន្លែងហ្នឹងកោះណាបណ្ដោយដូចគាត់បាយទីថាប្លងមកអញ្ចឹងបើនឹងជាគាត់បាយឆ្លាក់កន្លែងណាទេប៉ុន្តែបើកម្មអក្រក់មកដល់ពុទ្ធទៅកន្លែងអក្រក់បាយឆ្លាក់ ก็ทำงานยิ่งต่อไงแต่ธรรมะปุ่งยินในพุทธศาสนาพิเศษอะไรพิเศษอะไรก็เอาชกทั้งไงเปิดไงบุ๋มใบไงก่อไงแค่ใดนั่นไงก่อนั่นก็ถือสาวเชียบใบก่อเอาลมเช็ดละนั่นฉบามเปิ้งไอ้พลองหมอกพลองไอ้สนามปวนบุ๋มเลย ประมาณเด็กๆแต่นู้นไอ้ก็เติมก็ว่าถ้าเอาเหมือนกรรมมาก่อนเต้เติมก็ไหลได้เจี๊ยกรอบใบแถลปนกรรมมาก่อนมาดองแล้วเป็นเตียงกัดเขาสักไหลนิดหนึ่งก็ใบพลองจอมนั่งลงมาดองนั่งเตียงนั่งนี่เจี๊ยเรื่องมวยอันนั้นปุ๊บสมัยกรรมมาเป็น ปฏิสารณะสัตว์ทั้งหลายเป็นกรรมจิตนึกละเคยบกกรรมอกรอตัวเองรอกลายกรอไอกรอธนะบกกรรมอกรอตัวเองรอกลายรออ้อยพอดอีกรอธนะก็อันนั้นโดยเชียมสายสบายหาวจริงปอบกลายกรอเชียมสายสบายหาวก่อนที่จะว่าเปิดกรอนี้เปียจันเชียมสายสบายหาวก็สมัยกรอคือตีนกลายกรอธนะ โอ้ใครครุณาเชียมสายสบายหาวเปื่อกรอบอกรุ่นอื่นนึกคอยกลายครุณาหนึ่งมองเติมกลายครุณาหนึ่งมองโอ้ไอ้บ่กรรมล้อคือนึกคอยอะไรล้อเติมพอดปีครุณาหนึ่งมือมวยบ่อยพอดโดยเฉพาะสรุปก็ได้มาวิ่งสกรรมเพื่อบอมโลกก็เป็นปีอักรล้ออักรล้อพอด ลูกเราด้วยอาคุศลจิตคืออาคุศลจิตการลูกมูลโตสมบูรณ์หมดการหลังให้ดาจิตเกิดขอถือว่ากรอไอ้ว่ากุศลมูลหรือวิอาลูกพ่ออาตุสังมหา
បណ្ដាចិត្តឲ្យគិតត្រូវស្រាំល្អមានតែពីរនឹងទេបើល្អអាក្រក់ល្អអាក្រក់ហើយវាឲ្យផលតាមនឹងកម្មជាពូជសាប្រុសបើកម្មណាតែបានផលបានដំស្រូវបានផលជាស្រូវដំពោតបានផលជាពោតដូចនេះបន្ថែមជារិះធម្មតាទេសិវសិសគណៈបដឹកនាំ ប្រទេសទៅគិតសពទៅបាបជាបរិបទរក្សាជាបរិបទតាមផ្លូវច្បាប់ត្រឹមត្រូវហ្នឹងល្អបើធ្វើបាបជាបរិបទរបស់ខ្លួនកម្មពីជាបរិទេសច្បាប់ផ្លូវលោកច្បាប់ផ្លូវធម៌គឺថានឹងឲ្យផលជាទុកបែបណាមួយពូទាំងឲ្យកុំថាមិនជាកម្មផល កម្មល្អអំណោយផលល្អកម្មល្អអំណោយផលល្អកុំឲ្យគិតចឹងពុទ្ធសាសនានិយាយច្បាស់ណាស់គឺពុទ្ធគាត់ឃើញការពុតចឹងថាអំពើអាក្រក់ដល់នៅខ្លួនឯងទេពុទ្ធគាត់ឃើញការពុតខ្ញុំមិនសំដែងនោះប្រជាទៅប្រាប់ជាជនសារអាក្រក់ទៅពិភពលោកប្រហែលពិភពលោករំលឹកគណៈបក្សសង្គ្រោះជាតិនេះបើឲ្យពិភពលោកឥឡូវគេឲ្យត្រឡប់មកវិញត្រឡប់មកវិញ ដើម្បីទុកEVA មកភ័យភ័យរយរយបើថាប្រាប់ជាជនប្រមាណខែទៅមុខយើងបុមួយខែហ្នឹងបើតម្រាក់ចោលអគណៈបកសង្គ្រោះជាតិវិលវិញអានឹងគេដោះស្រាយបានទាំងអស់ហើយគេនឹងឲ្យEVA ថាវិញក៏មិនថាអីទេអីគេខូចគេឈ្មោះទៅគេដាក់ទណ្ឌកម្មតិចសិនប៉ុន្តែសំខាន់ជាទីនៅ រូបកម្ពុជាខ្លាំងមួយទីខ្លាំងបំផុតមកគឺទៅតុលាការអន្តរជាតិកាត់ទោសមកពួកនោះនេះមិនអោយទៅអាមេរិកមកទៅសាភិរុបហើយក៏បកកធនធានទីណាដែលដាក់លុយនៅបរទេសមិនអីទេប៉ុន្តែរឿងមួយទីខ្លាំងជាងហ្នឹងគឺយកកំហុសសារជាកំហុសកាត់ទោស មន្ត្រីគណៈបក្សសង្គ្រោះជាតិកម្ពុជាកាត់ទោសនៅតុលាការអន្តរជាតិអានឹងចង់ទៅចាំគិតណាគំនិតគេមានកន្ទ្រឹមតែបង្កអត់ស្មាត់បន្តិតថាការមកឲ្យជួសសង្គ្រោះទេគឺមានអាខ្លាំងគឺកាត់ទោសតុលាការអន្តរជាតិប្រឆាំងនឹងមនុស្សសេរីកិត្តកម្មប្រឆាំងនឹងមនុស្សជាតិហ្នឹងអានទីផុតព្រោះតែគេដោះស្រាយលែងរួចគេអត់គេខ្លួនសោះដល់ថាគំភ្លេច កុំភ្លេចមានអក្រិតមួយទៀតតុលាការអន្តរជាតិស្តីពីឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិពូសូមចប់ដែរសូមអរគុណសេជូ